បាទសួស្តីដល់អ្នកគ្នាបងត្រឡប់ផ្សារថ្មីជាមួយនឹងធីរិតប្លុកថ្ងៃនេះមេអមអូទៅហើយទៅជួបជុំនៅផ្ទះមេអមអូបាទហើយទៅធ្វើដំណើរទៅហើយគឺថាអ្នកខ្លះបានខេខេនៅខែហ្នឹងបាទសូមទៅផងបាទបាទសួស្តីដល់អ្នកគ្នាឥឡូវនេះកំពុងចេញដំណើរទៅហើយបាទកាត់តាមវាស្រែវាភកទៅបាទកាំវានៅក្នុងហ្នឹងហើយបាទទៅបាទអូយយបាទដល់ផ្ទះមេបាទបាទហើយនេះទៀតបាទដល់ផ្ទះមេបាទមេខេខេបាទទឹកមេអមអូបាទនេះមេធំបាទមេធំបានឆែកកណ្ដាលឆែកបងមេធំហើយមេបានមិនខេនឹងមេនេះក៏មេមួយដែរដល់មេមួយដែរបងមេហើយនេះស្ដាច់មេនបាទមេបាទសួស្ដីអរគុណបាទឥឡូវនេះមកដល់ផ្ទះមេបាទនេះផ្ទះមេបាទមេមិនមេនេះបាទមេណែអត់លុយបានផាក់ទេណាបាទនេះសាច់ខ្លាញ់មានច្រើនបាទចឹងនេះបាទសាច់អាចឈើនេះដល់សាច់ថៃហ្នឹងណាបានណាអីបាយគេបានណាគាត់ទីក្រៅណាមានបានបានអត់មានតែមិនទីណាឡើយមកវិញឡើយបាទនេះមន់មន់អាំងមន់អាំងមន់អាំងyou
តែតិចតិចយកបែសានដាក់បញ្ចូលសាច់ហ្នឹងបាទ
មកនេះអាយសម័យយកវាយគាត់នេះដល់អោមើលបោកអីសុតអាយខំចូលមើលមែនមែនមែនអញចាំពេលអត់មានសោះបោកគេអូអាយជឿបោកគេទេយកណាស់ទេចំណាយទៅមួយគេហ៎អាយសុំតែរកកាច់យកមកលើជិះយកមកអរឡូវI'm not afraid of the dark.
ទូមកឡងវែកថ្ងៃហ្នឹងលីមួយខ្វាយតែថ្ងៃនឹងវិខ្វាយឯងថ្ងៃទីម៉ែខ្វាយតែថ្ងៃទីម៉ែថ្ងៃទីម៉ែយកមកថ្ងៃទី2ខ្ញុំខូចមកមិនមែនទេ2មួយទេអីមួយទៀតអើបាទអីអូអូគូខ្ញុំនិយាយត្រង់តែខ្ញុំមិនខំណាបាទអរគុណលីបាទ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 តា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 អត់ច្បាស់ទេបោះបោះបោះទៅហ្នឹងវាស៊ូមកចឹងដល់បាត់